រៀនប្រឈមមុខនឹងទទួលយកនៅរឿងរ៉ាវដ៏ច្រើនក្នុងជីវិតហើយកុំបួងសួងឲ្យឆាកជីវិតនេះណាវាស្រួលវាងាយហើយនឹងមានមនុស្សគ្រប់គ្នាមកសង្គ្រោះក្មួយគ្រប់ពេលដែលក្មួយជួបវិបត្តិអត់ទេអត់ទេក្មួយអត់ទេអត់ទេហើយត្រូវចងចាំថាមានមនុស្សដែលចូលចិត្តក្មួយស្ងាត់ស្ងាត់ហើយនឹងមានមនុស្សដែលស្អប់ក្មួយស្ងាត់ស្ងាត់ដែរក្នុងនោះអ្នកដែលស្អប់ក្មួយក៏មានសមាជិកនៃគ្រួសាររបស់ក្មួយដែរដែលមិនចូលចិត្តក្មួយហើយនឹងស្រឡាញ់ក្មួយរឿងនេះជារឿងជីវិតពិតប្រកបពិតប្រកបមនុស្សលោកគឺអញ្ចឹងបើមិនអញ្ចឹងមិនមនុស្សលោកទេស្អប់ស្រឡាញ់ឈ្នាននេះកន្ទក់កន្ទិញជាបាទសង្គ្រោះស្រឡាញ់សបាយ៉ាហើយក្មួយក៏បួងសួងថាខ្ញុំបួងសួងយ៉ាងម៉េចឲ្យឆាកជីវិតរបស់ខ្ញុំកុំជួបរឿងអីទាំងអស់អត់បានទេមានតែមួយគឺព្យាយាមរស់ហើយប្រឈមមុខទៅក្នុងជីវិតមានតែប៉ុណ្្នឹងឯងក្មួយហើយរឿងទាំងអស់នេះក្មួយនឹងជួបនៅក្នុងឆាកជីវិតរៀនប្រឈមមុខនឹងទទួលយកនៅរឿងរ៉ាវដ៏ច្រើនក្នុងជីវិតហើយកុំបួងសួងឲ្យឆាកជីវិតនេះណាវាស្រួលវាងាយហើយនឹងមានមនុស្សគ្រប់គ្នាមកសង្គ្រោះក្មួយគ្រប់ពេលដែលក្មួយជួបវិបត្តិអត់ទេអត់ទេក្មួយអត់ទេអត់ទេហើយត្រូវចងចាំថាមានមនុស្សដែលចូលចិត្តក្មួយស្ងាត់ស្ងាត់ហើយនឹងមានមនុស្សដែលស្អប់ក្មួយស្ងាត់ស្ងាត់ដែរក្នុងនោះអ្នកដែលស្អប់ក្មួយក៏មានសមាជិកនៃគ្រួសាររបស់ក្មួយដែរ